បាទសូមប្រកាសនឹងជ្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅវិ chnal ប a EP ប a សោះហេងប a ជាទីមេត្រីសូមប a ជួយចុចប៊ូតុងប a subscribe ប a ក៏ជាជួយចុចប៊ូតុង like នឹង share ដើម្បីទទួលបាននៅប a អត្តបទប a ថ្មីថ្មីប a ជារៀងរាល់ថ្ងៃ បាទសម្រាប់ថ្ងៃនេះផងដែរបាទខ្ញុំបាទក៏សូមមកធ្វើការបិជ្រាបជូននៅមហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវបជំនួយនៅថ្ងៃអាទិត្យត្រូវនៅថ្ងៃទី29ខែតុលាឆ្នាំ2023នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបើចង់ដឹងអំពីបាទគឺចৌកចិត្តិឫសីរបស់ខ្លួនប្រចាំថ្ងៃឬក៏ចង់ដឹងអំពី បកបួនគ -cô ុនគូទូទាយបើថ្មីថ្មីបើផងដែរនោះបើកំភ្លេចណាមកតាមដានទស្សនាជាមួយនឹងក្រុមសាននៃជើងលេខជាមួយនឹងការគុនគូទូទាយទៅតាមក្បួនទៅតាមតម្រាសាសដូចតទេ3បើយើងបើក្រឡេកមើលបកបួនទី1គឺក្បួនបាយមក្រឡាបាទ សម្រាប់ក្បួនយាមក្រឡានេះដែរគឺជាក្បួនក្នុងកាលមើលពេលវេលាដែលត្រូវធ្វើដំណើ។ថាតើនាលថ្ងៃអាទិត្យថាតើនាលថ្ងៃទី29ខែតុលាឆ្នាំ2023នេះលោកអ្នកគួរទៅចេញដំណើចោមពេលវេលាណាមួយដែលជាពេលវេលាល្អដែលជាពេលវេលាលៀបពេលវេលាជ័យពេលវេលាមាសពេលវេលាប្រាក់បាទ។យកឃើញថាដោយសារតែបើថ្ងៃអាទិត្យ ពេលលីប៉ពេលប៉ប្រឹកចាប់ពីម៉ោង6:00ដល់ម៉ោង8:24នាទីគឺជាពេលវេលាលៀបជ័យបាទចំពោះពេលពេញពន្លឺចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីគឺជាពេលវេលាក្រោះធ្នាក់និងសម្រាប់ពេលបើថ្ងៃត្រង់ ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺជាពេលវេលាធម្មតានិងដោយឡែកចំពោះពេលរុស្ស៊ី ල් ចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីគឺជាពេលវេលាសេរីបាទ អញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបើយើងធ្វើការបបពិនិត្យមើលក្បួនគឺសម្រាប់ពេលល្ងាចចាប់ពីម៉ោងបាទគឺ3:36នាទីដល់ម៉ោង6:00ប្អាយទៅតាមក្បួនឃើញថាពេលវេលាគឺຕົកសោកបាទនេះគឺជាពេលវេលាដែលបាទក្បួនយាមករឡាបានធ្វើការបញ្ជាក់ថាតើបាទថ្ងៃអាទិត្យនេះគឺបានបែងចែកពេលវេលាល្អនិងពេលវេលាមិនល្អបាទ អ៊ីចឹងដូចនេះហើយតម្រូវពុកម៉ែបងប្អូនត្រូវតែចេះធ្វើការជ្រើសរើសពេលវេលាល្អល្អទៅតាមក្បួនរូមមានបាទសម្រាប់ពេលវេលាដែលសាកសមក្នុងការចេញណໍາទៅបំពេញកិច្ចការងារហើយទទួលបានផ្លែផ្កាល្អជាងគេបំផុតនោះគឺមានតែពេលព្រឹកគឺមានតែពេលរ៉ូសៀលក៏ដូចជាមានតែពេលបាត់ថ្ងៃត្រង់បាទចំពោះពេលវេលាទាំងបើគឺបាទបីនេះផងដែរ គឺអាចនោមនៅសេចក្តីសុកចម្រើនអាចនោមលៀបនោមជ័យនោមផ្លែនោមកានោមមីះនោមប្រាក់បាហើយប្រសិនបើចង់បានល្អជាងគេបំផុតគឺមានតែទៅព្រឹកសម្រាប់ថ្ងៃអាទិត្យនេះបាទគឺចន្លោះពីម៉ោង6:00ដល់ម៉ោង8:24នាទីបើលោកអ្នកចាញ់រົບ C នឹងគំតការក្នុងរឿងមែនតែនបាទចំពោះពេលវេលាល្អៗគឺបានបញ្ជាក់ ចោះដោយឡាយចម្ពោះពេលវេលាដាល់មណ្ឡោលោកគ្រូសូមធ្វើការបង្ហាញឲ្យពុកម៉ែបងប្អូនមិនគួរណាចេញដំណើរចំពេលវេលាទាំងនោះនោះទេរួមមានគឺនៅពេលពេញពលឺគឺនៅពេលបាល្ងាចបាទចម្ពោះពេលវេលាទាំងបាគឺពីនេះផងដែរគឺអាចនោមនៅគ្រោះអាចនោមនៅរឿងដែលមណ្ឡោដែលធ្វើឲ្យលោកអ្នកហ្នឹងគឺពិបាកក្នុងការទប់ទល់ពិបាកក្នុងការដោះស្រាយផងដែរបាទ ចូលបាទត្រួតផលិតមើលក្បួនឲ្យបានត្រឹមត្រូវអនុវត្តបើអនុវត្តទៅតាមក្បួនឲ្យបានបាច្បាស់លាស់ដើម្បីឲ្យថ្ងៃឥតថ្ងៃចុងសប្តាហ៍ក៏ដូចជាថ្ងៃបើចុងខែនេះគឺមានលៀបមានជ័យហេងហេងល ôi ចូលទាំងអខ្នាបាទចាំបាទក៏សូមធ្វើការបន្តជូននៅរបស់គឺក្បួនមួយទៀតគឺក្បួនក្នុងកាលមើទឹស្ទាំង8បាទតទៅជាមួយនឹងក្បួនក្នុងកាលមើទឹស្ទាំង8 សម្រាប់ថ្ងៃអាទិត្យទី29ខែតុលាឆ្នាំ2023នេះបាទដោយសារតែថ្ងៃអាទិត្យគឺមានកម្លាំង6បើនឹងហៅឈ្មោះគឺស្ថិតនៅទិសឧដរគឺទិសបាខាំងបាជើងចំបាទដូច្នេះហើយពុកម៉ែបងប្អូនទាំងអស់គ្នាគួរទៅធ្វើដំណើរទៅផ្លូវឆ្ងាយដូច្នេះហើយពុកម៉ែបងប្អូនទាំងអស់គ្នា មុនពេលធ្វើដំណើរទៅផ្លូវចិត្តឬក៏ទៅបំពេញកិច្ចការងារប្រចាំថ្ងៃរបស់ផ្សេងៗរបស់ពួកឯនោះគឺតម្រូវពួកបងប្អូនត្រូវតបាយមុខតរុកទឹះដែលជាដង្ហើមរស់ប្រចាំថ្ងៃរបស់ជាមុនសិនគឺត្រូវតបាយមុខតរុកទឹះឧដរនេះជាមុនសិនហើយសូមបញ្ជាក់ដំណើរទៅបំពេញកិច្ចការងារតាមក្រ័យចោះបាទកាលណាពួកបងប្អូនធ្វើការបាយមុខតរុកទឹះឧដរនេះរួចហើយ មានន័យទៅពុកម៉ែបងប្អូនគឺបាន rumpaing នៅក្នុងកត្តាប្រកបមួយដ៏សំខាន់ដោយបានស្រូបយកនៅតាមពលដោយបានស្រូបយកនៅស្រីសុស្ដីស្រូបយកនៅរឿងល្អល្អស្រូបយកនៅរិទ្ធិអំណាចដ៏អស្ចារ្យបាទដើម្បីការពៀថៃរសារដល់កិច្ចការងាររបស់ពុកម៉ែបងប្អូនផងដែរបាទ យើងឃើញថាបាទគឺបើមិនមានអ្វីពិបាកនោះទេចូលអនុវត្តទៅតាមក្បួនទាំងអស់គ្នាដើម្បីឲ្យថ្ងៃបាទអាទិត្យនេះគឺមានលៀបមានជ័យមានផ្លែមានការជោគជ័យគ្រប់កិច្ចការងារបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបាទគឺបើក្បួនមួយទៀតគឺទាក់ទងជាមួយនឹងបរហោររស័កប្រចាំថ្ងៃបាទបើទាក់ទងជាមួយនឹងបរហោររស័កប្រចាំថ្ងៃបាទសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជានិមោឃគីនេះ គឺត្រូវជាមួយនឹងអស់លោកអ្នកដែលកើតឆ្នាំជូតបាទដោយសារតែបាទថ្ងៃនេះគឺជាថ្ងៃបាទទឹកហើយក៏ជាថ្ងៃចុងសប្តាហ៍ទី29ខែតុលាឆ្នាំ2023នេះដែរដោយសារតែឆ្នាំជូតមានបាទធាតុទឹកឆ្នាំជូតមានពងគឺទេវតាប្រុសរិយស័យរបស់លោកអ្នកក៏ឃើញថាគឺខ្ពួរត្រដែត្រដំបាទ ថ្ងៃអាទិត្យថ្ងៃចុងសប្តាហ៍ក៏ដូចជាថ្ងៃចុងខែយើងឃើញថាបາງតែពីរថ្ងៃទៀតទេគឺនឹងត្រូវបានបើខែតុលាគឺចាក់ចែងឆ្ងាយហើយខែថ្មីគឺត្រូវបានរំកលខ្លួនចូលមកដល់បាទគឺខែបរិយាការផងដែរគឺខែ11 អញ្ចឹងហើយតែកិនជាមួយនឹងជោគជតារាសីរបស់លោកអ្នកក្នុងថ្ងៃចុងខែនេះឃើញថាល្អឡើងពួរត្រដែកដូច្នេះហើយដំណើរជីវិតរបស់លោកអ្នកក៏ល្អប្រសើរហើយធ្វើໄວៗក៏តែងតែជឿនលឿនដោយហោចជាផ្លែផ្កាត្រឡប់មកវិញក្រាន់ជាទីក៏ក្តៅចំណែកអ្នកប្រកបរបរអបស៊ីជួញដូរវិញមិនត្រូវយកភៀបបាទគឺបាទច្រណែនឆ្នាំនេះ ដាក់ចំពោះមុខឬក៏បង្ករឿងថ្នាំងថ្នាក់ចំពោះអ្នកតាទីប្រយ័តកើតនៅឧបទ្រពចងរាយការលក់ដូរកាន់តើមិនដាច់ទៅទៀតរីឯបញ្ហាសេចក្តីស្នេហាប្រោះស្រីកំឡោះក្រមុំបើបើលោកអ្នកបើមានចំនួនវិវិតហើយចង់ធ្វើការដោះស្រាយក៏ជាពេលវេលាល្អក្នុងការសម្របសម្រួលផងដែរបាទអញ្ចឹង នេះឯងគឺជាចុកចិត្តរិស័យរបស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំជូតរិស័យនេះថ្ងៃអាទិត្យចុងសប្តាហ៍នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននេះបើជើងលេខនៃ3ឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទអស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំឆ្លូវវិញម្ដងបាទសម្រាប់ឆ្នាំឆ្លូវបាទរិស័យនេះថ្ងៃអាទិត្យ នេះថ្ងៃទីបាទគឺ29ខែតុលាឆ្នាំ2023នេះសម្រាប់ឆ្នាំឆ្លៅគឺមានបាទធេតដីគឺមានពងគឺបាទមនុស្សប្ររាសីរបស់លោកអ្នកក៏ឃើញថាគឺខ្ពស់ត្រដែត្រដឹមបាទចេះស្ដាយណាស់នៅក្នុងបាទថ្ងៃនេះផងដែរដោយសារតែឌួងចិត្តរាសីរបស់លោកអ្នកគឺឡើងល្អបាទគឺខ្ពស់ត្រដែត្រដឹមតែម្ដង ដូច្នេះហើយការងារមានការជឿនលឿនទៅមុខបាទគឺសមហេតុបាទមានការសមផលហើយដូច្នេះលោកអ្នកគឺអាចសម្រុកកិច្ចការងារមួយចំនួនបានផងដែរសម្រាប់បញ្ញៈប្រកបរបរោគស៊ីជួញដੋឃើញថាប្រាក់ដែលរត់ចូលនិងឬក៏រត់ចេញអាស្រ័យទៅលើមាត់ហើយបើមិនចេះប្រើឲ្យចំទិសដៅទេប្រកាសនឹងរត់ចេញ បាទគឺថងលុយអ្នកដតីបាទនឹងរត់ចេញចូលទៅថងលុយអ្នកដតីបាទវិញបាទចាក់ជាពំខានការធ្វើដំណើរថ្ងៃ7បាទជួបភៀបបាទសក្ដំទាំងពេលទៅនឹងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្ដីស្នេហាប្រស្រ័យកំឡោកកម្រមក៏ជាពោះម៉ាយមិនម៉ាយក្ដីមានភៀបលូតលាស់នឹងកំពុងតែផ្អែមល្ហែមរឡអជាប្របទៅណាស់បាទអញ្ចឹង រៀបអែងគឺជាជោគជតារាសីរបស់លោកអ្នកដែលកើតនៅក្នុងបិឆ្នាមបិឆ្លូវរាសីក្នុងបាថ្ងៃបាគឺអាទិត្យទី29នេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការបាគុណគូទូទាយនៅជើងលេខនៅដួងជតារាសីរបស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាលោកអ្នកដែលកើតនៅក្នុងបិឆ្នាមខាលបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំខាល នាថ្ងៃអាទិត្យទី29ខែតុលាឆ្នាំ2023នេះចំពោះឆ្នាំខាលនិយាយឃើញថាមានបើធាឈើនិយាយឃើញថាមានពងគឺបាយៈស្រីរិយស្រីរបស់លោកអ្នកក៏ឃើញថាគឺល្អជាមួយជុំនោះទេជាសរាយណាស់នៅក្នុងថ្ងៃនេះដោយសារតែดวงចិត្តរិយស្រីរបស់លោកអ្នកគឺនៅកម្រិតមួយជុំដូច្នេះហើយ ដំណើរជីវិតរបស់លោកអ្នកជួបបញ្ហាមិនល្អគឺបាទយាយីបាទគឺកើតឡើងមួយចំនួនមឡហើយធ្វើឲ្យមិនសូវជាសោកស្រួលខ្លួនប៉ុន្មាននោះឡើយសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញពុំមានការរីកលូតលាស់ទៅមុខគួរចិត្តគាត់សមគតិហើយក៏មិនមានការថយក្រោយនោះដែរគឺដោយសារមួយដង ការធ្វើដំណើរឆ្ងាយចិតបាកោ3បន្ថែមការប្រុងប្រយ័ត្នទៅល្អប្រសើររីឯបញ្ហាសម្ព័ន្ធវាសនាប្រោះស្រីកំឡោះក្រមុំជួបរឿងខ្វាយខ្វល់ព្រោះតែម្នាក់ម្នាក់ប្រកកាន់ចិត្តខ្លាំងបន្លោះហើយការកើតនៅរឿងរាវប្រទែងប្រទេសងាយផ្ទុះកើតឡើងផងដែរបាទអញ្ចឹងបាទនេះឯងគឺជាជោគចតរិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំខារិស្ស័យក្នុងថ្ងៃអាទិត្យទី29នេះបាទ ខ្ញុំបាទក៏សូមមកធ្វើការបើគន់គូទុតិយនៅបើជើងលេខនៅបាទឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនៅលោកអ្នកដែលកើតឆ្នាំថោះបាទសម្រាប់ឆ្នាំថោះរៀបស័យក្នុងថ្ងៃអាទិត្យទី29ខែតុលាឆ្នាំ2023នេះដែរអស្ចារ្យណាស់ឆ្នាំថោះមានធាតឈើឆ្នាំថោះមានពងគឺបើមនុស្សស្រីរៀបស័យរបស់លោកអ្នកក៏ឃើញថាគឺធ្លាក់ស្រុតចុះបាទ នៅក្នុងបើថ្ងៃនេះងាយនៅបញ្ហាកើតឡើងគឺបាទចំពោះមុខមកគឺមានច្រើនដូច្នេះហើយកប3មានការប្រយុទ្ធប្រយែងបើបន្តិចបាទធ្វើជាការល្អប្រសើរសម្រាប់ថ្ងៃបាទទឹកទី29នេះផងដែរបាទចំពោះការប្រកបកិច្ចការងារក៏មានការរាំងស្ទះដោយបាទការបញ្ជូនមិនទាន់បាទគឺឲ្យជាមួយនីយ បាទក៏បង្កបញ្ហាច្រើនធ្វើឲ្យមនុស្សជាសោកស្រួលខ្លួនប៉ុន្មាននោះឡើយអ្នកប្រកបរបររោគស៊ីជួញដោឃើញថាជួបភាពបាទគឺស្ងប់ស្ងាត់អតិទជនបន្តិចតែយ៉ាងណាការប្រកបរបរទីជិតឆ្ងាយជួបនៅសក្តិសក្ដានដោយសត១ដងចំណែកការធ្វើដំណើរឆ្ងាយចាក់ចេញពីផ្ទះវិញលោកអ្នកមិនត្រូវជួយយកអាសាគេពេកនោះទេព្រោះច្រើនយកគុណបដូតោមកវិញតែបំណង ដោយឡែកចំពោះបញ្ហាសក្តិសិទ្ធិសិលាប្រស្រ័យកំឡក់ក្រមុំមានការជឿនលឿនទៅមុខបាទអឺពុំមានការជឿនលឿនទៅមុខទេមានតែការថយក្រោយច្រើនជាងបាទអញ្ចឹងបណ្ឌិតឯងគឺជាជោគជតារិស្ស័យរបស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំធោះរិស្ស័យក្នុងថ្ងៃអាទិត្យទី29នេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការគុណគូធ្វើការទុតិយនៅបើជើងលេខនៅឆ្នាំបើកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹង លោកអ្នកដែលកើតនៅក្នុងបុឆ្នំរងបាទចំពោះឆ្នាំរងរៀបសៃក្នុងថ្ងៃអាទិត្យទី29ខែតុលាឆ្នាំ2023នេះជាក់ស្ដែងនៅឆ្នាំរងមានធាតមាឆ្នាំរងមានពងគឺទេវតាប្រុសរៀបសៃរបស់លោកអ្នកនោះក៏ឃើញថាគឺខ្ពួរត្រដាត្រដឹមបាទនៅក្នុងបើថ្ងៃនេះ ផ uh, ្ដាល់ជាលទ្ធផលបល្អល្អសម្រាប់ប្លុកអ្នកបរួររួររានបំពេញបកិច្ចការងារអ្វីមួយពីព្រោះថាផលល្អល្អតែងតែផ្ដាល់ឲ្យបជាជាងផលអក្រកចេញិកអ្នកប្រកបរបររកស៊ីជួញដូរមិនថាទីជិតឆ្ងាយតែងថយផ្លែបការនិងប្រមូលផលចំណេញវិលត្រប់ចូលផ្ទះវិញគួរជាទីបកក់ក្តៅផ្លូវចិត្តការធ្វើដំណើរទីជិតឆ្ងាយមានតែក្រមមនុស្ស អនុស្សរឡែងនិងជួយជ្រុំជ្រែងចំពោះបើសម្ព័ន្ធភាពស្នេហាប្រុសស្រីបើពុំតាន់មានគូគបក៏ជិះឱកាសល្អក្នុងការស្វែងរកគូហើយព្រោះអាចជួយបើជួបគូប្រេងប៉ັດដូបើដូចគបបំណងតែយ៉ាងណាស្ត្រីចូលប្រយ័ត្នប្រសព្វព្រៀនបន្តិចព្រោះលោកអ្នកក៏នៅតែងាយជួបណាស់ផងដែរបាទអញ្ចឹងនេះឯងគឺជាជោគជតារិស្ស័យរបស់លោកអ្នកដែលកើតឆ្នាំរោងរិស្ស័យក្នុងថ្ងៃអាទិត្យទី29នេះបាទ ខ្ញុំមកក៏សូមធ្វើការគុនគូក៏សូមធ្វើការទូតទីនៅបើជើងពេកនៅឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបអស់លោកអ្នកដែលកើតនៅក្នុងគឺឆ្នាំមសាញ់វិញម្ដងបាទចំពោះឆ្នាំមសាញ់រិស្សัยនីថ្ងៃអាទិត្យទី29ខែតុលាឆ្នាំ2023នេះសម្រាប់ឆ្នាំមសាញ់មានធាតុភ្លើងសម្រាប់ឆ្នាំមសាញ់មានពងគឺបអមនុស្សប្រុសរិស្សัยរបស់លោកអ្នកនោះក៏ឃើញថាគឺបល្អជាមជ្ឈមនោះទេបាទ នៅក្នុងបើថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមានភាពល្អប្រសើរច្រើនគ្នាហើយធ្វើໄວៗក៏តែងតែជឿនលឿនទៅមុខសន្សឹមសន្សឹមជានិច្ចសម្រាប់ថ្ងៃបើទឹកទី29នេះដែរដោយសារតែដួងចន្តរសីក៏ថាល្អជាមួយຊົມដូចនេះទោះធ្វើໄວក៏ដោយក៏តែងតែមានការជឿនលឿនទៅមុខជានិច្ច សម្រាប់បបាវជាអ្នកប្រកបរបររកស៊ីជួញដូរមុខចំនួនມັນមានអវ័យប្រែប្រួលបដូផ្លាស់គួរជាទីកត់សំគាល់ទេគឺដូចសອບមួយដងដោយលាយចំពោះបញ្ហាសេចក្តីស្នេហាវិញកើតមានតែរឿងរាវប្រទែងប្រទើបើគ្នាច្រើនដូចនេះតរតចេះអត់អោនដូចគ្នាខ្លះតើបគ្នារឿងរាវចុំបាចំនួនវិវិតកើតមានឡើងបាទអញ្ចឹងនេះឯងគឺជាចុកចិត្តរិស័យរបស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំមុនសាញ់រិស័យនេះថ្ងៃទឹកនេះបាទ ជា marker ក៏សូមធ្វើការបបោសស្រាយគូនគូទូតទីនៅជើងលេខនៅឆ្នាំកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំមមីបាទចំពោះរ iesa របស់លោកអ្នកដែលកើតឆ្នាំមមីនេះថ្ងៃអាទិត្យទី29ខែតុលាឆ្នាំ2023នេះនិយាយទៅថាឆ្នាំមមីមានធាតុភ្លើងឆ្នាំមមីមានពងគឺទេវតាស្រីរ iesa របស់លោកអ្នកក៏ឃើញថាល្អជាមួយចំនោះទេបាទ ដោយសារតែថ្ងៃនេះគឺជាថ្ងៃអាទិត្យថ្ងៃចុងសប្តាហ៍ហើយក៏ជាថ្ងៃបាចិត្តបាដាច់ខែដុល្លារនិងត្រៀមជាច្រើនជើងចូលខែថ្មីគឺខែវិច្ឆិកាផងដែរបังតែ២ថ្ងៃទៀតទេនឹងត្រូវបានខែថ្មីរំកិលខ្លួនចូលមកដល់បាពួកម៉ែបងប្អូនផងដែរអញ្ចឹងហើយជាក់ស្ដែងក្នុងថ្ងៃចុងសប្តាហ៍ចុងខែនេះលោកអ្នកដែលកើតឆ្នាំមុំមី បាទគឺឲ្យប្រយ័ត្នស្ត្រីលាក់មុខបន្តិចពីព្រោះគេងាយបង្ករឿងអ្វីមួយដែលគិតនឹកស្មានមិនដល់ការຮູ້នៅស្ត្រីມັນត្រូវប្រកាយប្រកាន់ច្រើនឲ្យត្រូវបំបត្តិភាពរឹងរូសចេញពីខ្លួននិងត្រូវប្រឹងប្រែងការងារទៅល្អប្រសើរអ្នកប្រកបប្របរកស៊ីជួញដូរវិញ បាទលោកអ្នកមានអតិទិជនជុំពាក់ប្រកាសហើយចង់ទាបំណុលពីនួនាម្នាក់ក៏ជាឱកាសល្អផងដែរការធ្វើដំណើរទៅទឹះបាទគឺអឺទៅទឹះដែលពុំសូវមានបាទអឺសន្តិភាពបាទទេបាទទឹះនេះដីមិនសូវជាមានសុខសន្តិភាពទេបាទគឺពេលយកប្រឡប់បាទគឺគัวតែមានការប្រយុទ្ធប្រយែង ໂດຍ লাই ចំពោះបញ្ហាគូស្នែប្រុសស្រីកុំចង់ទុំមុនស្រក iel ប្រយ័តជួបរឿងដល់ຕົកសោកហើយត្រូវមករេតពុនបាទគឺបាត់បងកិត្តិយុសថែមទៀតផងបាទអញ្ចឹងនេះគឺជាជោគតារាសីរបស់លោកអ្នកដែលកោតឆ្នាំមុំមីរាសីក្នុងថ្ងៃអាទិត្យនេះផងដែរបាទខ្ញុំបាទក៏សូមធ្វើការបបន្តជូននៅជើងលេខនៅឆ្នាំមកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនៅលោកអ្នកដែលកោតឆ្នាំមុំដែរ របោះឆ្នោតម៉ុម៉ែរៀបសាយក្នុងថ្ងៃអាទិត្យទី29ខែតុលាឆ្នាំ2023នេះដែរយើងឃើញថាឆ្នោតម៉ុម៉ែមានធាតមាឆ្នោតម៉ុម៉ែមានពងគឺទេវតាស្រ័យរៀបសាយរបស់លោកអ្នកក៏ឃើញថាគឺบ่ធ្លាក់ស្រុតចុះផងដែរនៅក្នុងថ្ងៃនេះលោកអ្នកជួបបញ្ហាតានតាំងអារម្មណ៍ហើយធ្វើໄວໄວក៏តែងតែជួបនៅរឿងរាវបើច្រើន ចពោះអ្នកប្រកបរបររុកស៊ីជួញដូរមានការតែងចូលលក់ចេងក្រអនបើតែយ៉ាងណាលោកអ្នកតតតកាត់ខំខ្លាំងទៅបទៅទួជោគជ័យចំនួនធំធំទៅរួចនៅក្នុងថ្ងៃនេះដែរលោកអ្នកបាទធ្វើបនដាក់ទៀនបន្តិចទៅលល្អប្រសើររីឯសម្ព័ន្ធភាពស្នេហាប្រុសស្រីមានការប្រែប្រួលមានការបដូផ្លាស់ព្រោះជួនត្រូវរើគ្នាព្រោះជួនទាស់តែងគ្នាដែលអាចកើតមានឡើងបាទ ចំណែកទាំងនេះគឺជាចោគចតារិស័យរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំមកម៉ែរិស័យក្នុងថ្ងៃអាទិត្យទី25នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបាទឌួងចតារិស័យក៏ដូចជាឆ្នាំបកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំវកបាទបើយើងក្រឡេកមើលរិស័យរបស់លោកអ្នកដែលកើតឆ្នាំវកនេះថ្ងៃអាទិត្យទី29ខែតុលាឆ្នាំ2023នេះដែរ ជាស្ដាយឆ្នាំវកមានទៀតដែរឆ្នាំវកមានពងគឺយះប្រុសរិយស័យរបស់លោកអ្នកក៏ឃើញថាគឺល្អជាមួយចំនោះទេបាទដំណើរជីវិតរបស់លោកអ្នកក្នុងថ្ងៃបាទទឹកទី29នេះទោះធ្វើវ័យក៏ដោយក៏បីមានការប្រយុទ្ធប្រយាយបន្តិចពីព្រោះក្រមមនុស្សចាំតែលួចវាយប្រហារពីក្រោយខ្នងហើយបើគេឃើញអ្នកតົນខស ாய் ផងដែរនោះគេនឹងជន់ពលិចបន្ថែមទៀត ចំណែកអ្នកប្រកបរបររកស៊ីជួញដੋវិញការធ្វើចំនួនបើឃើញថាកំពុងតែគឺស្រត់ចោចលោកអ្នកបើមិនមានការកឹតគូឲ្យដិតដល់នោះទេគ្រោះរង្គោះរង្គើបើប្រាក់ទ្រព្យសម្បត្តិពិតជាកាត់ឡើងជាក់ជាពំខានបាទដោយឡែកចំពោះបញ្ហាគឺសេចក្តីស្នេហាប្រុសស្រី ចូលកុមកប3មានការផ្លែផ្កាដោយសម្ដីបាទគឺបាទអវិចាវោហាឲ្យគ្នានោះឡើយព្រោះវាជាទម្លាប់បាក់អាក្រក់មានតេកាកើតនៅចំនួនវិទឥតឈប់ឈរហើយអាចនឹងឈានដល់ការបាយបាក់ថែមទៀតផងបាទតែនេះគឺជាចុកចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំវោរិស័យនេះថ្ងៃអាទិត្យទី29នេះបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅ បាជើងលេខនៅឆ្នាំបកំណាត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងលោកអ្នកដែលកើនៅក្នុងបឆ្នាំរកាចំពោះឆ្នាំរកាឬស័យក្នុងថ្ងៃបអាទិតិទី29ខែតុលាឆ្នាំ2023នេះជាស្តែងឆ្នាំរកាឬសអាចទៅមានទៀតដែរដែលអាចទៅមានពងគឺយ៉ប្រះរិស័យរបស់លោកអ្នកក៏ឃើញថាគឺធ្លាក់ស្រុតចុះផងដែរបាទនៅក្នុងបថ្ងៃនេះ ដោយសារតែដួងចិត្តារិស័យរបស់លោកអ្នកដែលកើតឆ្នាំរោការគឺថាមិនសូវជាល្អនោះទេគឺធ្លាក់ស្រុតចុះបាទដូចនេះហើយបាទដោយសារតែឫស័យស្រុតចុះហើយនេះហើយនាំឲ្យមានការប្រែប្រួលខ្លាំងអារម្មណ៍និងការងារមួយចំនួនផងដែរសម្រាប់អ្នកประกอบរបររកស៊ីជួញដូរមានបញ្ហាមិនល្អនឹងប៉ះពាល់ទាំងកិច្ចច្រើនយីយីដូចនេះ ទោះវ oi ត្រូវមានចិត្តអត់ធ្មត់ហើយធ្វើមិនដឹងមិនលឺចំពោះរឿងខ្លះទៅល្អប្រសើរផងដែរការធ្វើដំណើរឆ្ងាយចិត្តមានតែក្រុមមនុស្សស្វាគមមានតែក្រុមមនុស្សរយៈតេជំនេចរីអែបញ្ហាសេចក្តីស្នេហាកំឡក់ក្រមមមានការប្រឆាំងបើក៏ជាប្រទែងប្រទេសចំពោះគ្នាឆ្លើនបាទអញ្ចឹងបនីឯងគឺជោគចិត្តរិស័យរបស់លោកអ្នកដែលកើតឆ្នាំរការិស័យនថ្ងៃអាទិត្យទី25នេះបាទ ជា marker ក៏សូមធ្វើការបន្តជូននៅជើងលេខនៅឆ្នាំបកកំណត់ជាបន្តទៅទៀតគឺត្រូវជាមួយនឹងបឡុកអ្នកដែលកៅនៅក្នុងបាច់ឆ្នាំបចបាទចំពោះឆ្នាំចររៀបសាយនីថ្ងៃអាទិត្យទី29ខែតុលាឆ្នាំ2023នេះដែរជាក់ស្ដែងឆ្នាំចរមានធានដីជាក់ស្ដែងឆ្នាំចរមានពងគឺយះស្រីរៀបសាយរបស់លោកអ្នកនោះឃើញថាគឺពួរត្រដាត្រដំបាទ នៅក្នុងថ្ងៃនេះផ្ដល់លទ្ធផលល្អៗសម្រាប់លោកអ្នកសម្រេចចិត្តបាទគឺប្រកបកិច្ចការងារឬក៏ធ្វើឲ្យមួយអ្នកប្រកបបកិច្ចការងារជាមន្ត្រីរាជការឬក៏ជាក្រុមហ៊ុនឯកជនក៏មានភាពបរស្រស់ស្រាយហើយលោកអ្នកក៏អាចទទួលផលប្រយោជន៍ច្រើនផងដែរបើមានបំពេញកិច្ចការងារឲ្យវៃទទួលជោគជ័យនោះគឺច្រើន ដោយឡែកចំពោះអ្នកប្រកបរបររកស៊ីជួញដូរបើនៅជាប់ត្រឹងមួយកន្លែងជាយូរថ្ងៃមកហើយដោយសារគ្មានការរៀបចំរើនទៅមុខឥឡូវនេះបានផ្លាស់ប្ដូរមកកសប្រសើរឡើងវិញហើយហើយក៏មានការដាច់មួយមួយក្រាន់ចំចំគ្រួសារផងដែរចំពោះបញ្ហាសេដ្ឋកិច្ចសង្គមប្រសើរស្រីកំឡោះក្រមុំមានការជឿនលឿនទៅមុខនៅផ្នែកលំហែមគួរជាទីបាក់កក់ក្ដៅបាទ អញ្ចឹងបាទនេះឯងគឺជាជោគតារាសីរបស់លោកអ្នកដែលកើតឆ្នាំចរិស្សីនាលថ្ងៃអាទិត្យទី29នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូទស្សទាយនៅជើងលេខនៅឆ្នាំបកកំណើតជាបន្តទៅទៀតគឺត្រូវជាមួយនៅលោកអ្នកដែលកើតឆ្នាំកុលវិញម្ដងសម្រាប់ឆ្នាំកុលមានបាទគឺបាទធាទឹកមានពងគឺបំរូស្រីរិស្សីរបស់លោកអ្នកក៏ឃើញថាគឺបាទអឺល្អជាមួយចំនោះទេបាទ ជាសារនេះនៅក្នុងថ្ងៃអាទិត្យទី29ខែតុលាឆ្នាំ2023នេះដែរដោយសារតែរិស្សីគឺនៅកម្រិតបាទល្អជាមធ្យមបាទដូច្នេះហើយលោកអ្នកស្ថិតនៅលើបាទគឺផ្លូវរដេប្រដប់បន្តិចតែយ៉ាងណាបើមានការប្រយ័តប្រយែងនិងបំពេញការងារម៉ត់ចត់នោះតែនឹងតែជាផុតបាទផលលម្បាក់ទាំងពួងផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញលោកអ្នកចូលប្រយ័តក្រុមមនុស្ស ស្នារស្នាលកើតជារឿងរ៉ាវអក្រក់អន់ចិត្តហើយបើខ្លះអាចឈានដល់ការកុំគួនសងសឹកគ្នាមួយមកវិញការធ្វើដំណើរបើផ្លូវងាយឲ្យប្រយ័ត្នជួបបើគ្រោះចាញ់បោកគេបន្តិចពីព្រោះងាយជួបប្រក់បើជួបប្រទេសណារីឯបញ្ហាស្តីស្នេហាប្រស្រ័យកំឡោះក្រមុំ គុំចង់សាឡបងឬក៏បោះឆ្លូកនឹងលបែងកម្មគុណប្រយ័តកើតជាបញ្ហាណាមួយហើយមានតើការអាប់អោនគេឈ្មោះព្រោះឈ្មោះហើយឈានដល់ភូចអនាគតភ្លឺស្វាងបាទអាសាបងអត់បានការបាទអញ្ចឹងនេះឯងគឺជាចុកតារាសីរបស់លោកអ្នកដែលកើតឆ្នាំកុលរាសីនារថ្ងៃទឹកទី29នេះបាទ សម្រាប់បកការបជ្រាបជូននៅបរハរសារប្រចាំថ្ងៃដែលត្រូវជាមួយនឹងថ្ងៃចុងសប្តាហ៍ថ្ងៃចុងខែបាទគឺខែតុលានេះឆ្នាំ2023នេះគឺត្រូវបានបញ្ចប់សង្ឃឹមថាពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅបេ Channel ប EP ໃສនោះក៏សូមជួយចុចប៊ូតុង Subscribe បាទក៏ដូចជាជួយចុចប៊ូតុង Like ក៏ដូចជា Share ដើម្បីទទួលបាននៅបាទអតិបរថ្មីថ្មីចំណេះដឹងថ្មីថ្មីក៏ដូចជាក្បួនកូនគូទូទាយថ្មីថ្មីផងដែរបាទ ភិក្ខុមកក៏សូមអរគុណនិងសូមមកជ្រាបលាយើងនៅវិលមកជួបគ្នានៅអាទិបត្តិល្អៗអាទិបត្តិថ្មីថ្មីបាទក្រោយក្រោយទៀតបាទសូមអរគុណ